lấy những chụp từ căn cầm căn bao giờ mới tiết cứ hàng stung trái cho sinh viên chuyển có chỉ hàng mới đã cầm bông tai rồng được chụp bài mình chạy chun lấy những chụp cầm căn bao giờ để bày làm ảnh chun bỏ mini chun tại đó lười đến điện lúc phải là mà đó phải đi ta sẽ than là phim chỉ room xem ra tình lệ tiếng buồn rồi bạc hai stung trái miền bằng co thay chi ca bạc ca sơn nam mùi hái bà ສໍາລັບອາກາດທຽດກໍໂດຍຊິໃນກົມປູສຕັກໃນດອງຕະເລຈັງ4ໃນក្នុងຂັດສຶງໄຕ້ກໍຖ້າບໍ່ຕາມການບັນຈັກປີໂລກບາງເປງບາດປະຊິດມົນຕີທົນທິນຕຶກນັ້ນອົດຕະດຍົງຂັດໂລກບານອັນດັງຖ້າສໍາລັບກົມປູສຕັກໃນປະຈຸບັນນີ້ມັນຕອນມີການປຸຣິບໍລົມຕໍ່ປໍລວັດໃນក្នុងຂັດສຶງໄຕ້ໃດສາໃຕ້ກໍາລິດໃນການຫອດລ້າງກົມປູສຕັກໃນດອງຕະເລຈັງ4ນີ້ໃນຕຽບບາດມັນຕອນດອກໍາລິດປະກາສອນໃ
ែទន្លេសេកុងទេដែលមានការហក់ឡើងយ៉ាងគំហុកបាទរយៈពេល3ថ្ងៃនេះប៉ុន្តែការហក់ឡើងនេះយ៉ាងគំហុកយ៉ាងណាក្តីក៏មិនទាន់មានផលប៉ះពាល់ទៅដល់លំនៅឋានក៏ដូចជាដំណាំកសិកម្មអីរបស់ប្រជាប្រដ្ឋនៅខាងស្រុកជៀមប៉ាងនោះនៅឡើយទេហើយបើយើងមើលទៅតាមកម្ពស់ទឹកបាទនៅព្រឹកមិញនេះសម្រាប់ទន្លេសេកុងបាទទន្លេសេកុងគឺឡើងដល់9ម៉ែត្រ26ហើយបើយើងធៀបនៅព្រឹកម្សិលមិញគឺត្រឹមតែ6ម៉ែត្រ92ទេហើយបើយើងគិតថាសម្រាប់រយៈពេលម្សិលមិញនឹងព្រឹកនេះគឺឡើងជិត2ម៉ែត្រកន្លះបាទកម្ពស់ទឹកហើយទន្លេមេគង្គហ្នឹងក៏មានការហក់ឡើងដែរសម្រាប់ព្រឹកមិញ6ម៉ែត្រ29បើយើងធៀបម្សិលមិញគឺកម្ពស់ទឹកត្រឹមតែ5ម៉ែត្រ55ទេបាទមានការហក់ឡើងជិត1ម៉ែត្រដែរសម្រាប់ទន្លេមេគង្គហើយយើងឃើញថានៅដែរខ្ញុំបាទកំពុងតែធ្វើស្ដីរាយការណ៍នេះមេកំពុងតែផ្ទៀងទៀតហើយបាទហើយទោះបីយ៉ាងណាក្តីយើងឃើញថាការហក់ឡើងនៃកម្ពស់ទឹកនៅដងទន្លេទាំង4នេះខាងអាជ្ញាធរបាទជាពិសេសអេដាមមុំទរៀនអភិបាលខេត្តនិងជាប្រធានក្រុមប្រធានក្រុមហន្តរាយបាទគ្រប់ក្រុមក្រុមហន្តរាយនៅក្នុងខេត្តហ្នឹងកំពុងតែត្រៀមបាទនៅឧបករណ៍ដូចជាទូកណូតហើយនឹងស្បៀងក៏ដូចជាសម្ភារៈផ្សេងៗទៀតដើម្បីចុះជួយទៅដល់ពលរដ្ឋដែលមានតំបន់ណាដែលមានការលិចលង់នៅទឹកចំនួនទឹកភ្លៀងនេះបាទបាទទន្ទឹមទៅនឹងស្ថានភាពហាក់បីដូចជានៅល្អប្រសើរមិនជាប៉ះពាល់ធ្ងន់ធ្ងរទៅដល់ការរស់នៅរបស់ប្រជាពលរដ្ឋហើយអាជ្ញាធរបាននឹងកំពុងតែរៀបចំបាទនៅក្នុងការដោះស្រាយទៅលើបញ្ហាចំពោះមុខមកដល់ពេលនេះតើខាងអាជ្ញាធរខេត្តបានត្រៀមបង្ការអីទុកអីជាមុនអីបន្ថែមទៀតទេព្រោះក្រែងលោវាអាចមានបញ្ហាណាមួយប្រែប្រួលដោយសារតែទឹកអាចទឹកភ្លៀងអាចមកបន្ថែមទៀតនោះបាទបាទជុំវិញបញ្ហានៃស្ថានភាពការហក់ឡើងនៃចំនួនទឹកភ្លៀងបាទយើងឃើញថានៅដងទន្លេសេកុងគឺប៉ែកខាងស្រុកជៀមប៉ាងនៅពេលដែលខាងឡាវបាទនៅខេត្តអត្តពៅមានការបើកទំនប់មកហ្នឹងគឺមានការជន់រហូតដល់ព្រៀបច្រាំងហើយបាទហើយដូច្នេះហើយខាងអាជ្ញាធរក៏បានជូនដំណឹងទៅដល់អភិបាលស្រុកក៏ដូចជាខាងតាមបណ្ដាឃុំជាពិសេសហ្នឹងនៅឃុំសន្តិភាពហ្នឹងគឺងាយនឹងរងការលិចលង់ណាស់បើសិនជាមានការហក់ឡើងនៃយ៉ាងកំពុកនៃទឹកពីខាងខេត្តអត្តពៅនៃប្រទេសឡាវនោះបាទហើយយើងឃើញថាសម្រាប់ទីទួលសុខភាពខាងអាជ្ញាធរក៏បានត្រៀមដែរបាទព្រោះកន្លងមកហ្នឹងនៅដូវទឹកឡើងនេះខាងអាជ្ញាធរតាមមូលដ្ឋានគឺបានត្រៀមលក្ខណៈដើម្បីជួយដល់ប្រជារដ្ឋបាទហើយជាពិសេសឧបករណ៍ដូចជាទូកនិងកងកម្លាំងបាទគឺថាត្រៀមជាប្រចាំតែម្ដងនៅពេលដែលមានហានិភ័យណាមួយមានការលិចលង់ទៅដល់លំនៅឋានរបស់ប្រជារដ្ឋហើយយើងឃើញថាទន្លេទាំង4នេះដូចជាទន្លេមេគង្គគឺមានការហូរពីខាងប្រទេសឡាវនៅក្នុងខេត្តចម្ប៉ាស័កដោយឡែកនៅខាងទន្លេសេកុងហ្នឹងគឺមានការហូរមកពីខាងខេត្តអត្តពឺបាទនៃប្រទេសឡាវហើយសម្រាប់ទន្លេស្រែពុកនិងទន្លេសេសានគឺហូរទន្លេសេសានហូរពីខេត្តរតនគិរីសម្រាប់ទន្លេស្រែពុកមួយកំណាត់ហូរពីខាងរតនគិរីនិងមួយកំណាត់ទៀតមកពីខេត្តមណ្ឌលគិរីបាទនេះបើតាមការបញ្ជាក់ពីមន្ត្រីជំនាញបាទបាទมันមានអ្វីដែលព្រួយបារម្ភខ្លាំងពេកទេបាទព្រោះថាអាជ្ញាធរក៏បានត្រៀមបង្ការទុកជាមុនរួចរាល់ហើយដែរក្រែងលោអាចមានបញ្ហាណាមួយប្រែប្រួលបើមានអ្វីដែលបន្ថែមទៅទៀតយើងនឹងជួបគ្នាជាថ្មីម្ដងទៀតបាទលោកផល្លាបាទអរគុណជំរាបលាបាទ